ដល់បងប្អូនអតិជនទាំងអស់គ្នាថ្ងៃនេះផងដែរបងនៅខាងតាប៉ុនគាត់ឡើងមកជាផ្ទាល់ជាមួយនឹងប្រភេទកូនកាត់ថៃតូតាហ្គោលស៊េរីថ្មីភ្លើងស្អាតមែនទែនតែម្ដងបងប្អូនឡាយថ្មីស្ទាយថ្មីចាយជូនដល់ពុកម៉ែបងប្អូនជាវយកទៅប្រើប្រាស់ធានាជូនបងប្អូនជាមួយនឹងប្រភេទកូនកាត់ថៃស្អាតមែនទែនបងប្អូនហើយគុណភាពគឺធានារយៈពេល1ឆ្នាំផងដែរពុកម៉ែបងប្អូនអញ្ចឹងចង់បងប្អូនចង់បានជាមួយនឹងប្រភេទតូតាហ្គោលស៊េរីថ្មី023 RTZ 140ឬក៏155បងប្អូនអាចឡើងមកជាផ្ទាល់បានយើងមាននៅក្នុងស្តុកបងប្អូនទាំងអស់គ្នាតោះយើងមកមើលជាមួយនឹងប្រភេទម៉ាស៊ីនសិទ្ធី140ដែលឈុតនេះបងគាត់ជាវជាមួយនឹងលម្អថ្មីមួយទៀតបងប្អូនទាំងអស់គ្នាតម្លៃគឺត្រឹមតែ13លានជាងទេបងប្អូនជាប្រភេទម៉ាស៊ីនសិទ្ធីស៊េរីថ្មីជប៉ុនសុទ្ធ023ផ្ទាល់តែម្ដងបងប្អូនទាំងអស់គ្នាហើយឈុតនេះគាត់ដាក់ជាមួយនឹងកង់កលាកាត់ក៏ដូចជាតអែមួយទៀតបងប្អូនស្អាតមែនទែនតែម្ដងបងប្អូនក៏ជាយកទៅប្រើប្រាស់គឺថាស័ក្តិសមមែនទែនជាមួយនឹងប្រភេទម៉ាស៊ីនសិទ្ធីជប៉ុនសុទ្ធ140ឬក៏155បងប្អូនទាំងអស់គ្នានេះបងប្អូនក៏បងប្រុសក៏ជាជាមួយនឹងលម្អថ្មីផងដែរពុកម៉ែបងប្អូនគឺថាស្អាតមែនទែនតែម្ដងបងប្អូនចង់បានជាយកទៅប្រើប្រាស់ជាប្រភេទម៉ាស៊ីនសិទ្ធីសេរីថ្មីក៏បងប្អូនអាចឡើងមកមើលនៅទីតាំងយើងផ្ទាល់បានដែរបងប្អូនតោះយើងមកមើលជាមួយនឹងមួយឈុតទៀតដែលឈុតនេះគឺជាប្រភេទម៉ាស៊ីនថ្មី RT 140ប៉ុន្តែដៃគឺបងគាត់យកជាមួយនឹងដៃមួយទឹកបងប្អូនទាំងអស់គ្នានេះហើយសម្រាប់ឈុតនេះដែរបងនៅខាងប្រទាយមានជ័យបងប្អូនទាំងអស់គ្នាអូយឆ្ងាយមែនទែនតែម្ដងគាត់ឡើងមកជាផ្ទាល់បងប្អូនគឺគាត់មើលតាមរយៈការ live របស់យើងផ្ទាល់ដែរឥឡូវនេះគាត់រៀបចំចេញទៅឲ្យបងប្អូនទាំងអស់គ្នាហើយថែមជាមួយនឹងមួកឲ្យគាត់មួយទៀតនេះអរគុណច្រើនមែនទែនដល់អ៊ំប្រុសអ៊ំស្រីក៏ដូចជាបងប្រុសដែលឡើងមកជាផ្ទាល់នៅទីតាំងយើងហើយក៏ជូនពរដល់បងយកទៅប្រើប្រាស់ហេងហេងទាំងអស់គ្នាតែម្ដងបងប្អូនតោះអញ្ចឹងសម្រាប់បងប្អូនដែលគាត់ចង់បានជាមួយនឹងគោយន្តយកទៅប្រើប្រាស់ជាប្រភេទមកទឹកមកទឹកឬក៏ថ្មីសុទ្ធជប៉ុនសុទ្ធកូនកាត់ថៃបងប្អូនអាចឡើងមកមើលនៅទីតាំងយើងបានហើយសម្រាប់បងប្អូនចង់បានជាមួយនឹងឈុតទាំងលម្អឬក៏ឈុតព្យួរយើងមានច្រើនបងប្អូនសម្រាប់លម្អគឺយើងមានតម្លៃ3លានជាង2លានជាង1លានជាងក៏យើងមានដែរសម្រាប់លម្អថ្មីលម្អមកទឹកមានទាំងអស់អញ្ចឹងបងប្អូនអាចតាក់ទងមកបានអរគុណច្រើនបងប្អូនទាំងអស់គ្នាអញ្ចឹងចង់បញ្ជាក់បងប្អូនតិចបងប្អូននៃគាត់ចង់ឡើងមកផ្ទាល់ទីតាំងយើងគឺមាន2សាខាសាខាស្រុកមុងរិស័យនិងសាខាក្រុងបាត់ដំបងផ្ទាល់អរគុណច្រើន